អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីព្រះអើយជីកដៃសុកសុកស្រាប់តែប្រទះឃើញថោបុរាណមួយឆ្ងល់ពេកក៏បើកឆ្ងោកមើលមានអីឃើញសត្វតៃចាថាតើនៅក្នុងថោបុរាណនោះមានអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាព័ត៌មានបរទេសបើតាមប្រភពព័ត៌មានរបស់សារព័ត៌មានអាមេរិក CNN បានឲ្យដឹងថា កាក់មាសរ៉បរយដែលនៅក្នុងធូបូរាណនេះអាចមានអាយុកាលតាំងពីចក្រភពរ៉ូម៉ាំងឯណោះរតនសម្បត្តិមានតម្លៃមិនអាចកាត់ថ្លៃបាននេះត្រូវបានគេរកឃើញនៅក្នុងធូបចំណាស់កប់ក្រំដីនៃរងមហាសរម Crissoni <laughs> Terre នេះទីក្រុងគូម៉ូភាគខាងជើងប្រទេសអ៊ីតាលីដំបានដែលប្រទេសឃើញធូបនេះកំពុងស្ថិតនៅក្រំការគណនាយព្រោះជាដំបានប្រវត្តិសាស្ត្រមួយ ក្រុងបុរាណវិទូរបស់ប្រទេសអ៊ីតាលីបានប្រទះឃើញធោបុរាណមួយនេះអំឡុងពេលគណនាយនមហស្របចំណាភាកខាងជើងប្រទេសបន្ទော်ពីមានការសម្អាតធូលីដោយប្រុងប្រយ័ត្នរួចមើលទៅឃើញខាងក្នុងធោស្រាប់តែឃើញកាក់មាសជាច្រើនពូក្រហមឈិញឆៅដែលមានដំណ ্লাই មហាសាលព្រោះវាជាកាក់មាសបុរាណកម្រមានបំផុតលើលោកតាកតងនឹងការរកឃើញកាក់មាសដល់ច្រើននេះ លោកアルベルトដែលជារដ្ឋមន្ត្រីក្រសួងវប្បធម៌បាននិយាយក្នុងសេចក្តីប្រកាសព័រមីនថាខាងក្រសួងមិនតวนដឹងច្បាស់ណាស់ឡើយអំពីរឿងរ៉ាវលំអិតនៃកត្តិមេះនេះទេលោកបន្តថាការរករោងមានសារៈសំខាន់សម្រាប់ប្រវត្តិសាស្ត្រនិងវប្បធម៌ចំណាយតំបានដែលកំពុងស្ថិតក្រោមការរករោងវាពិតជាកំណត់បាននៅប្រវត្តិសាស្ត្រដ៏អស្ចារ្យមួយសម្រាប់ក្រុមបូរាណវិទូ បើតាមប្រភពព័ត៌មានដដដែលបានបញ្ជាក់ថាកាក់នៅក្នុងទូនីត្រូវបានប្រទេសឃើញកាលពីសប្តាហ៍មុនហើយក្រមអ្នកស្រាវជ្រាវបានបញ្ជូនទៅមន្ត្រីពិសោធរបស់ក្រសួងនៅឯទីក្រុងមីឡានដើម្បីត្រួតពិនិត្យចំណាយរឿងរ៉ាវលំអិននិងលទ្ធផលនៃការស្រាវជ្រាវដ៏ធំនេះនឹងធ្វើឡើងក្នុងសន្និសីទនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយព្រោះការស្រាវជ្រាវត្រូវចំណាយពេលយូរដើម្បី រោគឫកលនៃកាក់មៀក្រសួងបានធ្វើការវាចដម្លៃទៅលើកាក់ទាំងនេះប៉ុន្តែបើតាមរបាយការណ៍ដោយសារពលរដ្ឋរបស់ប្រទេសអ៊ីតាលីបានអះអាងថាវាអាចមានដម្លៃដល់ទៅរាប់លានដុល្លារគូបញ្ជាក់ថាកាក់នេះស្ថិតក្នុងធូរយ៉ាងល្អដោយនៅមានពួរក្រហមចិញ្ចាចមើលទៅជាមានល្អបំផុតក្នុងសម័យនោះ ពុំតែមិនទាន់ដឹងថាស្ថិតនៅក្នុងឆ្នាំណាឡើយនោះទេដោយរោងចំការស្រាវជ្រាវសិនចំពោះរោងមហោស្រពនេះបានបើកដំណើរការកាលពីឆ្នាំ1807មុនពេលធ្វើទំនើបកម្មមកជាโรงព្យាបជនហើយក៏បាត់ធឿវិញនៅក្នុងឆ្នាំ1997តំបន់នេះនៅមិនឆ្ងាយពីណូវូនខុមុន ដែលជាកន្លែងសំខាន់មួយរបស់ចក្រភពរ៉ូម៉ាំងសម័យបុរាណក្រសួងបានបញ្ជាក់ថាការប្រទះឃើញកាក់មាសទាំងនេះគឺជាប្រព័ន្ធកំភើញដ៏អស្ចារ្យមួយសម្រាប់ការរករកធ្វើកម្ណៃក្នុងដំបងកាលពីឆ្នាំ2016កន្លងទៅក្រុមអ្នកបុរាណវិទូក៏បានប្រទះឃើញកាក់មាសមួយដែលមានអាយុកាល2000ឆ្នាំនៅដំបងជូសាលឹមផងដែរកាក់នោះមានមុខរបស់ Nero ដែលជាអធិរាជចក្រភពរ៉ូម៉ាំងសម័យបុរាណ